ram pram tiet te ba nang prot hai som kom roy khom khou chan tu da ban tae pieng mie cha បាយរ៉ៃរ៉ាំប្រាំទៀតទេបាននឹងព្រាត់ហើយសូមគុំធ្វើឲ្យគុំរីងរៃបាស្រីនាងបានអរចិនបំភ្លេងទៅគុំនៅបានណិតបាននឹងធ្វើវិញនៃស្នាខ្ញុំគ្មានខ្លឹមសារដោយសូរិយាអមរស្មីស្រីប្រាសំដីកិនមេតាមិនបាយរ៉ៃរ៉ាប្រាប់ទៀតទេបើនឹងគាត់ហើយសូមគុំធ្វើឲ្យខ្ញុំទុំថាណែហាដោយការយល់សមបំភ្លេងទៅគុំចង់ត្រឡំត្រឡំធ្វើវិញប្រាប់ទៀតទេបើនឹងព្រាត់ហើយសូមគុំធ្វើឲ្យខ្ញុំទុំខាណែហាដោយការយល់សមបំភ្លេងទៅគុំចង់ត្រឡំត្រឡំធ្វើវិញបើនឹងព្រាត់ហើយ